Là má, chia đâm nắm xa cả đàn ở bột khpua đầu một mọt cả xịt có khát bay lần. Vì mùi chám từ mùi chám, nó lớp tay đây đã thọp tại đám đo đầm nằm cha cha đỏ đá cả xịt có rùn nơi khát bay lần. Bạn cầm pung chạp đâm nghĩa mọc chạp à rõm, lơ đầm nằm là má. Cả plak đô tùm lọp bị cả đám đo, tam bài bập bay nấy. Một căn đâm nằm sẽ tạch cách mây mùi ní. កំពុងខ្លាយជាកន្លឹះដ៏សំខាន់ក្នុងការលើកកម្ពស់ជីវភាពនិងសេដ្ឋកិច្ចគ្រួសារជាក់ស្ដែងអ្នកមីងចែមច័ន្ទផៃរស់នៅភូមិដីស្អិតឃុំស្ទឹងត្រង់ស្រុកស្លាក្រៅខេត្តបៃលិនបានប្រកបមុខរបរដាំដំណាំលម៉ើលើផ្ទៃដីប្រមាណជា5ហិកតាដែលមានលម៉ើចំនួន2ពូជប៉ាហ៊ីលឿងនិងប៉ាហ៊ីក្រហមអ្នកមីងរៀបរាប់ថា មូលហេតុដែលគាត់ចង់ដាំលម៉ើនេះព្រោះដំណាំលម៉ើវាឲ្យផលច្រើនលក់បានតម្លៃខ្ពស់ហើយមួយរដូវប្រមូលផលបាន2វគ្គគឺវគ្គទី1ចាប់ផ្ដើមប្រមូលផលក្នុងខែ6និងវគ្គទី2ប្រមូលផលក្នុងខែ8ឆ្នាំនេះអ្នកមីងប្រមូលទិន្នផលបានច្រើនជាងឆ្នាំមុនដោយឆ្នាំមុនមួយដើមចេញស្មែងតែ1ឬ2តែឆ្នាំនេះមួយដើមចេញបាន4ស្មែង ខ្ញុំឈ្មោះច័ន្ទផៃនៅភូមិដីស្អិតឃុំស្ទឹងត្រង់ស្រុកសាឡាក្រៅខេត្តបៃលិនខ្ញុំមានដាំលម៉ើមាន2ពូជពូជបាហ៊ីលឿងនិងបាហ៊ីក្រហមហើយនឹងមានដាំស្វាយផ្អែមដូងក្អូបក្រូចឆ្មានិងដាំដំណាំហូបផ្លែផ្សេងទៀតបន្តទៀតចឹងណាអូនចាចាប់បានប្រមូលផលហើយអូនប្រមូលផលមាន2វគ្គវគ្គទី1ប្រមូលផលក្នុងខែ6នេះដល់ពេលវគ្គក្រោយប្រមូលផលក្នុងខែ8 តែសារលម៉ើយើងវាផ្លែ2រដូវខុសគ្នាវាចេញអាក់អញ្ចឹងណាអូនផ្ទៃដីដាំដុះលម៉ើមានចំនួន5ហិកតាទាំងមេទាំងឈ្មោលមិនទិនផលវគ្គ1អត់ទាន់បានសរុបទេព្រោះយើងកំពុងអាព្យាបដើមប្រមូលយើងមិនអាចសន្និដ្ឋានឬកំណត់ថានេះប៉ុណ្ណោះបានអញ្ចឹងណាអូនអត់ទាន់សរុបអញ្ចឹងណាវានៅកាត់បដើទៀតអញ្ចឹងណាថែជាដើមខែ7អីអាចអស់វគ្គ1បានយើងដឹង អ្នកមីងចែមច័ន្ទផៃបានរៀបរាប់បន្តទៀតថាចំពោះការលក់ដូររកទីផ្សារមិនមានបញ្ហាចោលទេគឺមានបងប្អូនមកទិញដល់ចំការខ្លះនិងបញ្ជាទិញតាមអនឡាញខ្លះដោយតម្លៃលក់ក្នុង1គីឡូក្រាម 30000 រៀលរីឯការចំណាយក្នុងការថែទាំក្នុងមួយឆ្នាំលើកម្មករនិងចំណាយផ្សេងអស់ចំនួន30លានរៀលចំពោះកម្រៃពីការលក់មានចំនួនប្រមាណ90លានរៀល ហើយពេលខ្លះបើកាត់មិនទាន់គាត់អាចយកផ្លែលម៉ើដែលទុំជ្រុះយកទៅធ្វើជីកំប៉ុស្តសម្រាប់យកមកស្រោចតាមគល់លម៉ើវិញធម្មតាក្មួយការលក់ដូរវាដូចតែឆ្នាំមុនដែរមកល្មមសំរុំទទួលយកបានអាចទទួលយកបានអញ្ចឹងណាខ្ញុំលក់តាមទេសចរបងប្អូនកាត់អញ្ជើញមកលេងនៅចកាផងហើយលក់តាមដូចថាបងប្អូននៅតាមខេត្តកាត់កំងតាមអនឡាញអញ្ចឹងណា កាត់ផ្ញើកាត់ឬក៏បងប្អូនដែលកាត់ទិញលើកយកទៅលក់កាត់មកកាត់ផ្ទាល់ខ្លួនកាត់ម្ដងម្កាលអញ្ចឹងទៅភាគច្រើនគឺច្រើនផ្ញើតាមអនឡាញហ្នឹងឯងចាផ្ញើឲ្យកាត់ម្នាក់ 4-5 គីឡូ 10 គីឡូអីចឹងទៅវាមិនទាបពេកក៏មិនខ្ពស់ពេកយើងអាចឲ្យដូចថាផលិតផលក្នុងស្រុកយើងជាជនយើងអាចទទួលយកហូបបានទទួលទានទិញហូបបានអញ្ចឹងណាតែតម្លៃសមរម្យយើងមិនយើងលក់ដោយបេះដូង លក់បេះដូងដូចគ្មានដឹងត្រាប់ហើយលើខ្លះអីខ្លះលក់ខ្លះអីខ្លះចឹងណាយើងថាលក់ដោយបេះដូងចាអត់មានតានតឹងអីពេកអីអត់ទេហើយបើថាបងប្អូនចង់មកលេងថតលេងអីបើឲ្យថតលេងអីមកសប្បាយចង់ក៏ទិញមិនទិញក៏អត់អីដែរជាចុងក្រោយអ្នកមីងចែមច័ន្ទផៃបានអំពាវនាវដល់បងប្អូននិងភ្ញៀវទាំងអស់អញ្ជើញមកលេងចំការលម៉ើរបស់គាត់ ដែលមានទីតាំងនៅភូមិដីស្អិតឃុំស្ទឹងត្រង់ស្រុកសាឡាក្រៅខេត្តបៃលិននិងអាចទិញហូបបានព្រោះលម៉ើធម្មជាតិអត់មានប្រើថ្នាំជីគីមីដោយអាចតាក់ទងតាមលេខទូរស័ព្ទ 088 28 227 និង 012 29 61 55 ចាចុងក្រោយខ្ញុំមិនមានអីទេក៏ថាសូមបងប្អូនអតិថិជនទាំងអស់និងភ្ញៀវទាំងអស់បើកាន់ចង់ជើញមកលេងចំការលម៉ើរៀនសវុទ្ធីទីតាំងអូដូនតាគេហៅដាក់
ឈ្មោះភូមិដីស្អិតឃុំស្ទឹងត្រង់ស្រុកសាឡាក្រៅខេត្តបៃលិននេះអាចអញ្ជើញមកលេងឬក៏ចង់ទិញហូបអីបានចង់មកថតលេងអីបានទាំងអស់គ្នាព្រោះលម៉ើខ្ញុំធម្មជាតិអត់មានប្រើជីគីមីទេហើយលក់ដោយបេះដូងមិនលក់ដោយផ្ដាច់កាយអត់មានទេហើយទទួលស្វាគមន៍ជានិច្ច លោកផានសុផាន់ណារ៉ាជាប្រធានការិយាល័យសេដ្ឋកិច្ចនិងផលិតភាពកសិកម្មនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបៃលិនបានឲ្យដឹងថាក្រុមជំនាញមន្ត្រីនៃមន្ទីរកសិកម្មបានចុះមកពិនិត្យប្រឹក្សាយោបល់ក៏ដូចជាពិនិត្យការប្រមូលផលដំណាំលម៉ើរបស់កសិករដែលបច្ចុប្បន្ននេះគាត់ដាំដុះនៅលើផ្ទៃដីប្រមាណ5ហិកតា ហើយចាប់ផ្ដើមប្រមូលផលឆ្នាំទី2ដែលទិន្នផលជាមធ្យមប្រចាំឆ្នាំទទួលផលបានប្រហែលជា3ទៅ5តោនក្នុងមួយឆ្នាំហើយដំណាំលម៉ើនេះគឺជាដំណាំមួយប្រភេទទៀតដែលកសិករបានដាំដុះនៅក្នុងខេត្តបៃលិនហើយដំណាំលម៉ើនេះគឺយើងអាចចាត់ទុកថាជាដំណាំកសិទេសចរផងព្រោះវាអាចទាក់ទាញភ្ញៀវទេសចរមកទស្សនានៅទីនេះផងដែរហើយជាពិសេសគឺដំណាំលម៉ើយើងអាចចាត់ទុកថាវាជាដំណាំដែលមានសក្តានុពលខ្ពស់បន្ទាប់ពីដំណាំមានបៃលិនឬក៏ដំណាំទុរេនដូច្នេះយើងឃើញថាដំណាំលម៉ើនេះកសិករកំពុងតែងាកមកចាប់អារម្មណ៍ដាំដុះបណ្ដានៅក្នុងខេត្តបៃលិន ខ្ញុំបាទឈ្មោះផានសុផាន់ណារ៉ាជាប្រធានការិយាល័យសេដ្ឋសាស្ត្រនិងផលិតភាពកសិកម្មនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបៃលិនថ្ងៃនេះក្រុមជំនាញមន្ត្រីនៃមន្ទីរកសិកម្មបានចុះមកពិនិត្យប្រឹក្សាយោបល់ក៏ដូចជាពិនិត្យការប្រមូលផលដំណាំលម៉ើរបស់កសិករនៅភូមិដីស្អិតឃុំស្ទឹងត្រង់ស្រុកសាឡាក្រៅខេត្តបៃលិនដែលបច្ចុប្បន្ននេះគាត់ដាំដុះនៅលើផ្ទៃដីប្រមាណ5ហិកតាហើយចាប់ដើមប្រមូលផលឆ្នាំទី2ដែលទិន្នផលជាមធ្យមក្នុងប្រចាំឆ្នាំក្នុងដី5ហិកតានេះគឺទទួលផលបានប្រមាណជា3ទៅ5តោនបាននៅក្នុងមួយឆ្នាំអញ្ចឹងយើងឃើញថាដំណាំលម៉ើនេះគឺជាដំណាំថ្មីមួយប្រភេទទៀតនៅដែលកសិករបានដាំដុះនៅក្នុងខេត្តបៃលិនហើយដំណាំលម៉ើនេះគឺយើងអាចចាត់ទុកថាជាដំណាំកសិទេសចរផងព្រោះវាអាចទាក់ទាញភ្ញៀវទេសចរមកទស្សនានៅទីនេះផងក៏ដូចជាទាក់ទាញនៅជំរុញវិស័យទេសចរក្នុងខេត្តបៃលិនផងដែរហើយជាពិសេសគឺដំណាំលម៉ើយើងអាចចាត់ទុកថាវាជាដំណាំដែលមានសក្តានុពលខ្ពស់បន្ទាប់ពីដំណាំមានបៃលិនឬក៏ដំណាំទុរេនអញ្ចឹងយើងឃើញថាដំណាំលម៉ើនេះកសិករកំពុងតែងាកមកចាប់អារម្មណ៍ដាំដុះបណ្ដានៅក្នុងខេត្តបៃលិន លោកបានបន្តថាទស្សនវិស័យរបស់ក្រសួងកសិកម្មរដ្ឋបាលខេត្តនិងមន្ទីរកសិកម្មបានលើកទឹកចិត្តនិងជំរុញបន្ថែមទៅលើវិស័យកសិកម្មជាពិសេសក្រោមការចង្អុលបង្ហាញពីលោកជំទាវបណ្ឌិតបានស្រីមុំអភិបាលខេត្តបៃលិនតែងតែយកចិត្តទុកដាក់ទៅលើវិស័យកសិកម្មពីព្រោះយើងឃើញថាវិស័យកសិកម្មក្នុងខេត្តបៃលិននេះគឺជាវិស័យមួយដែលដើរតួនាទីសំខាន់ក្នុងការជំរុញសេដ្ឋកិច្ចប្រជាជនក្នុងខេត្តផងដែរ ការនេះដែរគឺខ្ញុំសូមថ្លែងអំណរគុណដល់ម្ចាស់ចំការដែលអ្នកមីងតែងតែផ្ដល់ការសហការយ៉ាងល្អជាមួយនឹងមន្ត្រីជំនាញពាក់ព័ន្ធទៅលើការប្រឹក្សាយោបល់បច្ចេកទេសក្តីទៅលើទីផ្សារលក់ផ្លែលម៉ើក្តីគឺយើងមានការសហការគ្នាបានល្អហើយជាពិសេសកិច្ចសហការគ្នាបានយ៉ាងល្អដែលជំរុញឲ្យវិស័យកសិកម្មនេះបានដើរទៅដោយរលូននៅក្នុងខេត្តបៃលិនផងដែរហើយជាពិសេសក៏សូមជំរុញដល់ពុកម៉ែបងប្អូនដែលនៅក្រៅខេត្តក្តីនៅក្នុងខេត្តក្តីគឺសូមអញ្ជើញមកទស្សនាខេត្តបៃលិនឬក៏អញ្ជើញមកទស្សនាចំការលម៉ើនៅក្នុងភូមិដីស្អិតនេះនៅឃុំស្ទឹងត្រង់ស្រុកសាឡាក្រៅខេត្តបៃលិនដែលកំពុងតែចាប់ដើមប្រមូលផលហើយរសជាតិឆ្ងាញ់តាមប្រភេទតាមពូជមួយគឺសូមអញ្ជើញមកទស្សនានៅកន្លែងនេះទាំងអស់គ្នាដើម្បីជំរុញថាទាំងវិស័យកសិកម្មទាំងវិស័យទេសចរគឺដើរទៅទាំងអស់គ្នាហើយជាពិសេសគឺជំរុញវិស័យសេដ្ឋកិច្ចក្នុងខេត្តបៃលិនយើងឲ្យបានល្អប្រសើរតាមរយៈវិស័យកសិកម្មវិស័យទេសចរហើយចំណូលរបស់កសិករគឺកើនឡើងសេដ្ឋកិច្ចយើងក៏កើនឡើងដែរបាទអញ្ចឹងសូមអរគុណ ការកើនឡើងនៃផ្ទៃដីដាំដុះលម៉ើនៅកម្ពុជាមិនត្រឹមតែជាការឆ្លុះបញ្ចាំងពីការច្នៃប្រឌិតរបស់កសិករខ្មែរក្នុងយុគសម័យថ្មីប៉ុណ្ណោះទេ
ប៉ុន្តែវាក៏ជាសញ្ញានៃការរំដោះខ្លួនពីការពឹងផ្អែកលើទំនិញនាំចូលផងដែរនៅពេលដែលដំណាំលម៉ើកាន់តែច្រើនឡើងបានលេចរូបរាងលើទឹកដីកម្ពុជាវាក៏ជាការបើកទ្វារនៃក្តីសង្ឃឹមថ្មីសម្រាប់វិស័យកសិកម្មជាតិឲ្យកាន់តែរឹងមាំនិងមានតម្លៃខ្ពស់លើទីផ្សារ